អាតាកំពុងតែយំដោយសារតែអាទីបែកអេក្រង់ទូរស័ព្ទអាជីញមកលក់លើយអាតាវៃហ្មងបងប្អូនលើកនេះអូយ ផលទូរស័ព្ទអត់ចេះថែទៅក្នុងយូរអីមើលនេះទូរស័ព្ទផលឡើង វាអត់លុយ ឲ្យ ហ្មង វាខូចមិន នេះវាអត់លុយ អត់ឃើញខ្ញុំពងខ្ញុំឯងអត់ឃើញមនុស្សពងជួបទៅឲ្យមកចឹងទៀត nó chơi ấy đọc cây trắng không? ពេលយូរយូរទៅអស់អារម្មណ៍និយាយមួយហ្មង Cái chắc khơi tôi sang cái phun khói chứ mà vậy đấy chứ. ទូរស័ព្ទមួយណាក៏បែកទូរស័ព្ទមួយណាក៏ខ្ទេចដែរ Cái trắng khôi vậy. Ở đây xưa là cây trắng khôi vậy mà. អត់មានណាគេចង់ខូចទេតែផលរបស់វាមិនចេះថែទេឡើយ Cho vì sống sống chơi quá nó đằng. អត់យ តែ ល់ ឆ្ងល់แล้วបងប្អូនទូរស័ព្ទមានសុកសុកឆេះដែរ វា វា ឆ្លាក់ តែយើងធ្លាក់បងយូរដឹងដែរ មកវាធ្វើធ្លាក់ Là mình lẹ tê. ហើយស្មានណា Ừ, hai rồi, tay số rồi nhé, rồi nhá chim to nhom lắm lên nhom. ខ្ញុំហ្នឹង Tôi sang nó biết hay tôi sang lọt mò lấy nhé. តែឆេះអត់មានថានិយាយចង់វែកញែកអីទេប៉ុន្តែទូរស័ព្ទបើធ្លាក់វាដែរទេ Nhận miếng ăn. Ừ, bà tôi sang lọt mò nhưng đặt trôn nó táo chứ mấy, nhưng mà តែគេអាចនឹងចូលទឹកតិចតួច ở bên ăn chơi chứ mà មក mình មកពេលនៅអាកន្លែងសានោះវាបិទគ្រឿងវាថាអត់ថ្មឲ្យហើយយកពេលមកដល់ផ្ទះវិញចឹងមក bà ពូពីរ bà bà khi snap bay lâu lâu quá đó thì mẹ mới mới មានឯម៉ាក់ម៉ៃព្រោះពីរអ្នកនឹងមានឆ្លោះគ្នាអញ្ចឹងស្រួលមកដល់ផ្ទះហ្នឹងខំវាយទូរស័ព្ទបោកទូរស័ព្ទហ្នឹងក៏មិន ដល់ខយហ្នឹងដូចដដែលដដែលដែរ ហើយបើអញឃើញឆ្លោះគ្នាអញថាឆ្លោះគ្នា hay chua lên tại ហើយ tôi ឆ្លោះគ្នាតែធ្វើទូរស័ព្ទ ព្រោះមនុស្សឯងមួម៉ៅយល់ nhưng mày chỉ ngay thảo mua máy tôi sạc nhóm ហើយទូរ nhưng mày ស័ព្ទគេ thảo បងប្រើមិនទៅគេមក អាចជិះយ៉ាងជួយចិត្តមើលមុំមកឲ្យទូរស័ព្ទនេះ11ហើយបើថាអត់ថែគឺនឹងតែប្រើលេងកើតដែរឥឡូវនេះអត់មានលុយ ហើយពងទៀក ហើយឡើយដើរអេក្រង់ហ្មងទូរស័ព្ទហ្នឹង trắng sang gì đấy hay nhỉ អញអើយមើលណា លុយទៀតឯងម៉ាក់ម៉ៃដឹងលុយទៀតឯង មិនលុយទេបើវាមានលុយមកធ្វើការឲ្យមកវេលាបានមួយថ្ងៃអត់មានចេញវីដេអូទៀត tranh đó bàn ba bên ố ba bảy bên ố អត់ប្រឹងធ្វើការអត់ទេពេលឥឡូវទូរស័ព្ទខូចមានអីធ្វើការទៀត ហ្នឹងហើយ មានខ្ញុំទៀតធ្ងន់ណាស់ខ្ញុំទៅតែខូចទូរស័ព្ទបតាហើយមួយហើយតែឥឡូវវាពុំបាក់ចិត្តថាវាកាំងមិនណាទួនទួន បើហើយនេះស្លាប់ឯងទៅថែមើលទៅដូចវាទៅនេះ អឺហ្មងថែបើខ្ទេចអស់ហើយហ្នឹង តិចម្ដងហ្នឹងមានណាគេចាំមានលុយចេញឲ្យយើងរហូត ឥឡូវគឺតិចម្ដងទៀតទៀត anh cho tôi sạc pi khưởng chứ hay mình tôi sạc mà khưởng mát នេះគេនិយាយថាទាំងបានមកវិញថែហ្មងវាថែ ខាងហ្នឹងវាចង់វាអាណិតខ្ញុំទេប៉ុន្តែអីទេមិនចេញឲ្យបងប្អូនដោយសារអីធ្វើម៉េចបើវាកូនចៅហើយហើយបើយើងមិនចេញមានណាគេចេញហើយណាមួយទៀតបើសិនជាវាធ្វើខូចម្ដងទៀតអាហ្នឹងខ្ញុំលែងដឹងលែងលឺហើយព្រោះអីវាពីរដងហើយឃើញទេហ្នឹងលើកទី1ចេះជួយម្ដងទៀតណាព្រោះម្ដងពីរអ្នកសង្សារហ្មងបងប្អូនបើថាមានម្ដងទៀតដឹងតែខូចអត់អីលេងខ្លួនឯងទៅតែប៉ុណ្្នឹងទេ។